ជាថ្ងៃហ្នឹងខ្ញុំមកទិញពេលវេលាអំឯងមួយថ្ងៃអត់អំឯងមួយថ្ងៃរកលុយអត់មែនពេលចាយហ្នឹងណា អូទៅត្រីមើល ម៉ឺន បា បាទ ទអូដល់ត្រីទៀត ត្រីស្រែត្រីស្រែទិញយក មួយថ្ងៃរកបាន10000ឬ20000បាទអត់តែគេគេនៅទៀតទេបាទហើយរើអីចាយបាននឹងត្រីទៀត បាទហ្នឹងហើយ អញ្ចឹងគឺបើសិនយើងឲ្យសម្រាប់មួយថ្ងៃអមឯងសម្រាប់មួយថ្ងៃអមឯងលក់មួយថ្ងៃនឹងមែនឲ្យខ្ញុំអមឯងសម្រាប់ឲ្យផ្ទះហើយលក់ឲ្យខ្ញុំលក់មែន គឺបានតិចនឹងប៉ុណ្ណឹងនេះ បាទ អាប៉ុណ្ណឹងនេះ ខ្ញុំអត់ទិញឲ្យចាយខ្ញុំទិញអមឯងសម្រាប់អត់ធ្វើការថ្ងៃហ្នឹងសម្រាប់បានទេ បានតា បាទឥឡូវឥឡូវយកមែនមួយថ្ងៃហ្នឹង ហេកាញ់ក្មួយឲ្យតា បាទអ៊ំឥឡូវចេះខ្ញុំអមឯងសម្រាប់មួយថ្ងៃខ្ញុំជូន20ម៉ឺនថ្ងៃនឹងបាច់ចាំធ្វើអីទិញអីឆ្ងាញ់ហូបចោះ បាទ បាន បាន បាទអូនយកលុយ20ម៉ឺនមក គាត់ទិញជំនួស20ម៉ឺនបង បាទ ទឹកចិត្តនេះ គឺអញ្ចឹងអមឯងថ្ងៃហ្នឹងគឺសម្រាប់ចោះបាច់ចាំធ្វើការទេបាទគឺផ្ទះនៅចិត្តហ្នឹងមែន អូទៅនៅក្នុង បាទ នៅបាយវត្តនោះ នៅក្បែរវត្ត ហ្នឹង អូឃើញឃើញលពូមកលពូមកនេះមើលបាទមិនដែរមិនដែរឃើញឃើញឈប់លមអីមកនេះមកមកមកចិត្តមក បាន រករកឆ្នាំលេប តាម20ម៉ឺនរៀលមុនហើយ ជូនជូនគាត់100000ទៅបាទ មកដែរ បាទឃើញមិញមិញឃើញគាត់ឈប់លមអីគាត់ដើរចាំបាទអញ្ចឹងមួយថ្ងៃហ្នឹងសម្រាប់មួយថ្ងៃផ្ទះ ហ្នឹង ហើយឆ្ងាញ់យាយនៅយាយ នៅចា នៅមានកូនម៉ានអ្នកដុំ អូន4នាក់ 4នាក់អូហើយគឺតើអាជីពរឿងបោកហងរងថ្ងៃ រើរងហ្នឹង រឿងថ្ងៃ រើរងថ្ងៃ បាទតែថ្ងៃហ្នឹងសម្រាប់ថ្ងៃហ្នឹងណា បាទ បាទអ៊ំអ៊ំសប្បាយចិត្តទេពេលបានសម្រាប់អញ្ចឹង មិនដែរសុបាយទេ សម្រាប់ឲ្យបានលុយទៀតធ្លាប់ឲ្យធ្វើការបានលុយដល់ពេលគេឲ្យសម្រាប់បានលុយទៀតអញ្ចឹងអ៊ំអរគុណអ៊ំណាសុខសប្បាយខ្ញុំក៏អត់មានអីច្រើនទេជូនពរអ៊ំសុខភាពល្អណា បាទ បាទអ៊ំបាទបាទអ៊ំបាទ បាទលោកពូទៅណាមកពូ